អាមេរិកបានប្រទះឃើញ UFO កាន់តែច្រើនឡើងនាប៉ុន្មានឆ្នាំចុងក្រោយនេះតែមិនទាន់អាចបកស្រាយពីការពិតបានឡើយកងទ័ពជើងទឹកអាមេរិកបានរាយការណ៍ថាការប្រទះឃើញវត្ថុហោះហើរមិនស្គាល់អត្តសញ្ញាណដែលគេនិយមហៅថា UFO មានការកើនឡើងគួរឲ្យកត់សម្គាល់នៅក្បែរទឹកដីសហរដ្ឋអាមេរិកនៅក្នុងរយៈពេលប្រមាណឆ្នាំនេះនេះបញ្ជាក់ទៅតាមការដកស្រង់ចេញផ្សាយពី website ព័ត៌មាន Political នៅរសៀលថ្ងៃសុក្រទី21ខែមិថុនាឆ្នាំ2019បើតាម website ព័ត៌មាន Political នាចុងសប្តាហ៍នេះសមាជិករដ្ឋសភាអាមេរិកទើបតែទទួលបានការរាយការណ៍មួយពីវត្ថុ UFO ធ្វើដំណើរទៅក្នុងល្បឿនដល់លឿនដែលប្រទះឃើញដោយអាកាសយានិកយន្តហោះចម្បាំងរបស់កងទ័ពជើងទឹកអាមេរិកកាលពីខែមេសាកន្លងទៅបើតាមរបាយការណ៍របស់កងទ័ពជើងទឹកអាមេរិកការប្រទះឃើញវត្ថុ UFO ដោយក្រុម pilotរបស់ខ្លួនបានកើនឡើងគួរឲ្យកត់សម្គាល់នៅតំបន់ក្បែរឆ្នេរភាគខាងកើតសហរដ្ឋអាមេរិកប៉ុន្តែគេបានបញ្ជាក់ថាវត្ថុទាំងនោះប្រហែលជាពុំមែនមានប្រភពមកពីខាងក្រៅភពផែនដីនោះទេគួរជម្រាបផងដែរថាកាលពីឆ្នាំ2017ក្រសួងការពារជាតិសហរដ្ឋអាមេរិកក៏បានបង្កើតកម្មវិធីមួយឡើងដើម្បីសិក្សាលើកំណើននៃការប្រទះឃើញវត្ថុ UFO ដែលហោះហើរនៅក្នុងល្បឿនយ៉ាងលឿននៅក្នុងដែនអាកាសដែលស្ថិតក្រោមការការពាររបស់យោធាអាមេរិកទោះបីជាមានការសិក្សានិងតាមដានច្រើនក៏ដោយក៏ព័ត៌មានពាក់ព័ន្ធទៅនឹងរឿងនេះហាក់ដូចជាមានការសម្ងាត់ខណៈដែលលោក Donald Trump វិញក៏នៅតែត្រូវបានសួរនាំអំពី UFO កាលពីពេលថ្មីៗនេះលោកក៏មិនទាន់អាចធ្វើការបកស្រាយពីរឿងអ្វីផ្សេងដែលគួរឲ្យកត់សម្គាល់នៅក្នុងរឿង UFO នេះផងដែរ